Am Kopf. Am Banane. ខំពីរដងទូចដែរហើយកន្លះគីឡូឃើញខំដូចធំឃើញលោតខំមកលោតខំមករឿងធំអូធំមកនេះខំនេះត្រូវបិញមួយទូចដែរណាគឺក្រៅពី4ខំហ្នឹអូនេះគាត់លំអូនមកលំអូនហើយបន្តដៃនេះធំយើងមេជើងនេះអ
អោមកវត្តត្រៃអត់ចូលហើយឡើយគ្រប់លឹបផលទៅបើអស់មកទីលោតចូលស្អីអត់ហើយមិនលោតយោលោតឡើងទៅអូទៅឡើយទៅទៅផលវិលល្ងាចអង្គអស់មួយបាទណាចូលច្រើនណាស់ខ្ញុំធប់ណាស់ថតវីដេអូថតវត្តព្រៃបាទ2ខ្ញុំនឹងអត់បានថតតែនេះខ្ញុំជាងគេណានេះខ្ញុំមួយពេលខំនឹងអស់បាទលោតទៅអស់ឡើយ